Nhật chứ. អូតំណងបងប្អូនតើកាយនេះអាចកំងបានឥឡូវខ្ញុំសាក់ឥឡូវខ្ញុំសាក់ភ្លក់មុនសិនចង់ដឹងរសជាតិវាម៉េចនេះនេះសាក់ម្ដងសិនបែរមកស្ងួយហ្មងអូឆ្ងាញ់បើថាខ្ញុំហូបតអស់ហ្នឹងតែតាក់ចឹងតាក់ឆ្ងាញ់អីសតាក់ខ្ទិះនេះអានេះកូនឈ្មោកូនឈ្មោនេះខ្ទិះច្រើនជាងកូនញីវាសាវាធំធំជាងហើយហូបក៏ឆ្ងាញ់ជាងដែរហើយសាក់កូនញីម្ដងនេះកូនញីតិចតួចមកចង់ដឹងវាឆ្ងាញ់អត់ដាក់មួយតាក់មិចមកតបគ្នាមកផ្អែមឆ្ងាញ់ឆ្ងាញ់ដូចគ្នាកូនញីកូនឈ្មោមួយចិត្តកូនឈ្មោយើងវាធំធំចកើវាធំធំហូបតអង្គថាហ្នឹង
កូនញីកូនញីវាតូចតូចអត់បឹកហុំផ្លាច់យើង